លអត់ឃើញគាត់មិនទៅដឹងឥឡូវទៅគួយលេងបើឲ្យអូនប្រយុទ្ធទៅអាចទៅកន្លែងអត់បានអត្រាំនៅព្រឹកថ្ងៃច័ន្ទ6កើតខែភទ្របទឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី24ខែសីហាឆ្នាំ2020នេះសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវញ៉ែមសាខនសុខេងបានអញ្ជើញចូលរួមពិធីបុណ្យសម្ពោធឆ្លងអាស្រមមរតកចក្រីស្ថិតនៅក្នុងបរិវេណភូមិគ្រឹះសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្តេចធម្មវិសុទ្ធវង្សាសៅទីហេងសំរិនក្នុងភូមិអភិវឌ្ឍអន្លង់ជ្រៃឃុំកក់ស្រុកពញាក្រែកខេត្តត្បូងឃ្មុំក្រោមអធិបតីភាពសម្តេចអគ្គមហាពញាចក្រីនិងសម្តេចធម្មវិសុទ្ធវង្សាពិធីឆ្លងអាស្រមមរតកចក្រីដ៏អធិកអធមនេះក៏មានការអញ្ជើញចូលរួមដែរពីសំណាក់សម្តេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានិងលោកជំទាវអាយ៉ដំលោកជំទាវសមាជិករដ្ឋសភាសមាជិកព្រឹទ្ធសភាអាយ៉ដំលោកជំទាវជាសមាជិករាជរដ្ឋាភិបាលមន្ត្រីជាន់ខ្ពស់ក្រសួងស្ថាប័នថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងថ្នាក់ដឹកនាំរដ្ឋបាលថ្នាក់ក្រោមជាតិអញ្ញាធមមូលដ្ឋានប្រជាពលរដ្ឋព្រមទាំងក្រុមគ្រួសារសម្តេចអគ្គមហាពញាចក្រីនិងសម្តេចធម្មវិសុទ្ធវង្សាជាច្រើនរូបទៀតនៅក្នុងកិច្ចប្រកបដោយមហាកុសលនិងសិរីសួស្តីនេះសម្តេចក្រឡាហោមសខេងនិងលោកជំទាវញ៉ែមសាខនសខេងព្រមទាំងសម្តេចអាយ៉ដំលោកជំទាវជាឥស្សរជនបានអញ្ជើញចូលរួមពិធីបូជាទៀនធូបផ្កាភ្ញីនិងគ្រឿងសក្ការៈថ្វាយព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាថែរក្សាទឹកដីនៃភូមិគ្រឹះនិងទេវតាអភិបាលរក្សាអាស្រមមរតកចក្រីជាមួយសម្តេចអគ្គមហាពញាចក្រីហេងសំរិននិងសម្តេចធម្មវិសុទ្ធវង្សាសៅទីហេងសំរិនព្រមទាំងក្រុមគ្រួសារដើម្បីចម្រើនផល្លាអានិសង្សនិងបួងសួងសូមពរសូមជ័យសូមសេចក្តីសុខត្រជាក់ត្រជុំចម្រុងចម្រើនជូនជាតិនិងប្រជាជនកម្ពុជាក្រោមកិច្ចដឹកនាំពិធីសាសនាដោយអ្នកអគ្គញាភក្តីព្រះស្ដេចជាអធិបតីសម្តេចអគ្គមហាពញាចក្រីនិងសម្តេចធម្មវិសុទ្ធវង្សាព្រមទាំងសម្តេចអាដាមលោកជំទាវជាឥស្សរជនថ្នាក់ដឹកនាំជាតិបានប្រគិនតិយទានមានបច្ច័យទាំងឡាយ4ថ្វាយប្រគិនសម្តេចព្រះសង្ឃសម្តេចព្រះរាជាគណៈនិងមន្ត្រីសង្ឃដើម្បីឧទ្ទិសថ្វាយព្រះរាជមហាកុសលនិងជូនកុសលផលបុណ្យថ្វាយជូនដួងវិញ្ញាណខន្ធព្រះមហាក្សត្រខ្មែរគ្រប់ជំនាន់វរៈបរោះថ្នាក់ដឹកនាំជាតិវរៈជនស្នេហាជាតិនិងបុព្វការីជនទាំងឡាយសម្តេចព្រះសង្ឃសម្តេចព្រះរាជាគណៈនិងព្រះមន្ត្រីសង្ឃបានយាងនិងនិមន្តសូត្រព្រះធម៌ផ្សាយព្រះរាជកុសលនិងកុសលព្រមទាំងប្រោះព្រំអាស្រមមរតកចក្រីដើម្បីចម្រើនសិរីជ័យមង្គលវិបុលសុខគ្រប់ប្រការនៅក្នុងឱកាសនៃពិធីសម្ពោធឆ្លងអាស្រមមរតកចក្រីនេះដែរសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវញ៉ាំសាខនសខេងព្រមទាំងសម្តេចអាយ៉ដំលោកជំទាវនិងអង្គពិធីបានបន្តអញ្ជើញចូលរួមពិធីប្រឡែងកូនត្រីចម្រោះចូលទៅក្នុងស្រះអាស្រមមរតកចក្រីជាមួយសម្តេចអគ្គមហាពញាចក្រីនិងសម្តេចធម្មវិសុទ្ធវង្សាដើម្បីផ្សាយមេត្តាធម៌ជាធម៌ដ៏ប្រពៃដែលព្រះសម្មាសម្ពុទ្ធបានត្រាស់សម្ដែងមុននឹងសម្តេចអគ្គមហាពញាចក្រីបន្តអញ្ជើញជួបសំណេះសំណាលជាមួយមន្ត្រីរាជការនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្រុងស្រុកនិងខេត្តនៃខេត្តត្បូងឃ្មុំខេត្តព្រៃវែងព្រមទាំងខេត្តស្វាយរៀងក្នុងពិធីសំណេះសំណាលនោះសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានថ្លែងជំរុញលើកទឹកចិត្តអញ្ញាធម៌មន្ត្រីរាជការទាំងអស់បង្កបរិយាកាសដល់ប្រជាពលរដ្ឋក្នុងការប្រកបរបរចិញ្ចឹមជីវិតជាពិសេសការពង្រីកមុខរបរកសិកម្មការបង្កបង្កើនផលនិងចិញ្ចឹមសត្វក្នុងវិស័យវារីវប្បកម្មដើម្បីលើកកម្ពស់ជីវភាពគ្រួសារនិងសេដ្ឋកិច្ចជាតិសម្តេចក៏បានណែនាំឲ្យអាជ្ញាធរមូលដ្ឋានបន្តលើកកម្ពស់បន្ថែមទៀតការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋដូចជាការងារអត្រានុកូលដ្ឋានជាដើមនិងត្រូវបន្តអនុវត្តឲ្យបានល្អនៅគុណយោបាយភូមិឃុំមានសុវត្ថិភាព
ជាពិសេសការចូលរួមអនុវត្តនិងផ្សព្វផ្សាយវិធានការការពារទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យមានប្រសិទ្ធភាពខ្ពស់សម្ដេចអគ្គមហាពញ្ញាចក្រីក៏បានមានប្រសាសន៍កោតសរសើររាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលបានគ្រប់គ្រងនិងដោះស្រាយវិបត្តិជំងឺ COVID-19 បានទាន់ពេលវេលាតាមរយៈការដាក់ចេញនូវយុទ្ធសាស្ត្រនិងវិធានការច្បាស់លាស់មឹងម៉ាត់ម៉ត់ចត់គ្រប់ជ្រុងជ្រោយជាពិសេសការឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេល COVID-19 កម្មករបាត់បង់ការងារស្ត្រីមានផ្ទៃពោះនិងក្មេងក្រោមអាយុ2ឆ្នាំនិងវិធានការអន្តរាគមន៍ផ្នែកសេដ្ឋកិច្ចដែលក្នុងនោះមានការអនុគ្រោះពន្ធការអនុញ្ញាតមិនឲ្យបង់ប្រាក់វិភាគទានធានារ៉ាប់រងហានិភ័យការងារនិងថែទាំសុខភាពការផ្តល់ភាពអនុគ្រោះលើលក្ខខណ្ឌឥណទាននិងការជួយឧបត្ថម្ភសហគ្រាសខ្នាតតូចនិងមធ្យមជាដើមសម្ដេចអគ្គមហាពញ្ញាចក្រីក៏បានលើកទឹកចិត្តអាជ្ញាធរមន្ត្រីគ្រប់ជាន់ថ្នាក់ចូលរួមចំណែកខិតខំលើកកម្ពស់វិស័យអប់រំតាមរយៈការបង្កលក្ខណៈសម្បត្តិសិក្សាពីចម្ងាយដែលជាយន្តការរបស់ក្រសួងអប់រំយុវជននិងកីឡានៅក្នុងពេលនៃការរាតត្បាតជំងឺ COVID-19 និងក៏បានស្នើអាជ្ញាធរជួយជំរុញក្មួយៗយុវជនយុវនារីខិតខំសិក្សាជំនាញបច្ចេកទេសដើម្បីប្រកបរបរចិញ្ចឹមជីវិតឆ្លើយតបនឹងតម្រូវការការងារនិងការវិវត្តជឿនលឿនផ្នែកបច្ចេកវិទ្យាទំនើបសពថ្ងៃនេះបន្ទាប់មកនៅរសៀលថ្ងៃទី6កើតខែភក្ត្របទឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី24ខែសីហាឆ្នាំ2020ដល់ដែរនេះសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបន្តអញ្ជើញចុះពិនិត្យដំណើរការសាងសង់អគាររដ្ឋបាលច្រកទ្វារព្រំដែនអន្តរជាតិមើនជ័យក្នុងស្រុកកំចាយមាសខេត្តព្រៃវែងមន្ត្រីទទួលបន្ទុកដឹកនាំការងារសាងសង់បានឲ្យដឹងថាកិច្ចរហូតមកដល់ពេលនេះអគាររដ្ឋបាលច្រកទ្វារព្រំដែនអន្តរជាតិមើនជ័យសាងសង់បានប្រមាណ 90% ហើយគ្រោងនឹងសម្ពោធដាក់ឲ្យប្រើប្រាស់ក្នុងពេលវេលាសមស្របខាងមុខនេះ។